ព្រៃមើលព្រៃក្រោយផ្ទះស្កានមកយូរបាទជាតាមប្រមុខឆាតក្រាឆ្នាំមួយឆ្នាំយ៉ាហើយដោះព្រៃដោះជិតអូក្រៅអរតមានកស្លឹកងៀងហើយផ្លែផ្លែចលុះអូស្អាតដើមផ្លែផ្លែអូក្រៅអីស្ទឹមក្តាប់តន្ទុំនេះតន្ទុំផ្លែជិលុះខះថាដូនដូនកាយយ៉ាយ៉ាស្គីយ៉ាអូមានតែទុំអស់ជុះអស់នេះនេះតើងងៀងតើតន់លាស់អូនរីលាស់ទុំលាស់តិចតិចរត់ទីខែខោអីណានេះក៏ដើមងៀនតែអត់ទាន់លាស់តែទីសោះអត់ឃើញកាយចាបុកមកលើអ
ាំភ្លូអើយនេះមកទៅជាធួតជាធួតឡំលុកមានស្ះទឹកអីយ៉ាកែបបតលសាប់ចូលចូលដល់ទៀតណាអើយចាអត់ផ្លោកចាញ់បកទៅខ្លួនOof.
ខ្យល់ខ្យល់ក្តៅខ្យល់ក្តៅមករើចលុះហើយនឹងឡើងយើងអត់ទីណាអេតើវិញខំដល់ឆ្ងាយ